យកមកទូអង្គកសិកម្មនេះទូតាក់ទងការដាំដំណាំសំស្អាតទៅតែទៅវិការខ្ញុំរៀងធ្ងន់ជាតិតិចអូននិយាយខ្លាំងតិចចង់និយាយថាយើងចង់អង្គកសិកម្មនេះយើងចង់ដឹងថាជាពលរដ្ឋដាំស្រែដាំការធ្វើដំណាំធ្វើស្រែហ្នឹងប្រហែល%ឬក៏បោះណាគ្រូ ចំសាប់ចំអីចឹងណាគ្រូ បាទ ពាក់ព័ន្ធដល់រឿង